ហ្នឹងចាល្អតានេះគួនឆ្លួទឹកណាស់នេះឡមជូរអីក៏តែឆ្ងាញ់ណាស់នេះណាអញ្ចឹងឲ្យខ្ញុំ2000មកមីងចាចាក្មួយចាំមីងថែមអមឲ្យអ្នកឯងនិយាយចឹងគួរឲ្យក្តៅមែនតាអូអ្នកអើយខ្ញុំមិនចង់និយាយរត់ទេព្រោះវាក្រអញ្ចឹងណាអឺខ្ញុំមកដល់ហើយអឺបានហើយអូយពួកម៉ាក់ចង់មកជួដល់ងអ្នកឯងមកពីណានង ឲ្យផ្ទះអ្នកថនណាលបងអើយឲ្យធ្វើអីផងអ្នកខ្ញុំ ជំរឿខ្ញុំទៅឲ្យផ្អើលផ្ទះមកហឹមមនុស្សហ្នឹងខូចមាត់មែនតើ ហើយមិនក៏ស្អប់ខ្ញុំនឹងម្ដាយខ្ញុំម៉ែមីងស្អប់ចឹងហើយព្រោះម្ដាយថ្ងៃលេងចរិតហើយថ្ងៃនេះបេតកូនបានតិចរត់ទៅលក់សិនអឹងបានមកទេនេះហឹមជីវិតអ្នកក្រពិបាកណាស់តកូនណាតកូនអ្នកសុកអើយទិញតកូនអត់អើយម្នេះមើលចានេះ គួនល្អអ្នកថ្ងៃហ្នឹងចាល្អតានេះគួនឆ្លួទឹកណាស់នេះឡមជូរអីក៏តែឆ្ងាញ់ណាស់នេះជឿសិនបានណាស់នេះហឹមនេះឲ្យអត់រណិតខ្ញុំទេអីខ្ញុំរកមួយថ្ងៃចាយមួយថ្ងៃកុំជឿខ្ញុំអីខ្ញុំអត់មានលុយមែនអ្នកអើយទឹកមិញឲ្យលុយកូនទៅរៀនអស់ហើយហ្នឹងអត់ការទេអ្នកអើយខ្ញុំរកមួយថ្ងៃបានមួយថ្ងៃហ្នឹងងាប់ហើយអ្នកអ្នកស្រុកជាមួយគ្នាសោះហ្នឹងធ្វើអញ្ចឹងអាក្រក់គ្នាអស់ហើយអ្នកសុំទោសផងអ្នក ក្រលេងចរកតកួនណែតកួនហេគេណាឃើញអ្នកលក់បន្លែមកសោះនេះអមកឲ្យតានោះមីងអើយមកណាមើលទិញតកួនម៉ែមីនាងមានអានងអត់មីងមានអានងទេមានតែតកួនអូយតកួនចាស់ចាស់ងោងហ្នឹងអត់ចាស់ទេក្មួយនៅល្អតាអញ្ចឹងឲ្យខ្ញុំ2000មកមីងចាចាក្មួយចាំមីងថែមអមឲ្យ អឺនេះអើយនេះរនិយាយដើមគេនេះអត់របៀបពីណាគេនេះពីណាគេអើយរកកន្លែងអង្គុយសិនទៅនេះពីណាគេទៅនេះឯងមើលអ្នកផាតមិញខ្ញុំរកជឿតគួនគាត់1000តែគាត់មិនឲ្យជឿទេអីទេអ្នកអ្នកភូមិឯងសោះឃើញចង់បានទៀតអាសម្បត្តិមកតគួន1000សោះហ្នឹងខ្ញុំវាអស់លុយកូនវាទៅរៀនអស់លីង ថាសុំជឿតែមួយថ្ងៃទេទៀតឲ្យជឿអ្នកឯងមើលអ្នកផាត់ស្អីគេនឹងក្រហើយលេងចរិតទៀតខ្ញុំប្រហែលគិតថាអ្នកឯងยังមានលុយអីគាត់អ្នកឯងនិយាយចឹងគួរឲ្យក្តៅមែនតាអូអ្នកអើយខ្ញុំមិនចង់និយាយរត់ទេព្រោះវាក្រអញ្ចឹងណាអើយកុំនិយាយរកវាមនុស្សក្រអញ្ចឹងកុំរត់រកវាក្រហើយធ្វើរឹកធ្វើពៀទៀតក្នុងរៀននៅជាប់គ្នាក្នុងនាមជាសិស្សវិទ្យាល័យ លួចស្រឡាញ់គេតែរាល់ថ្ងៃកាន់ដឹងធ្វើយ៉ាងម៉េច ហើយរស់ស៊ីចង់ការប្រាក់ដល់ថ្ងៃដល់ខែអត់មានឃើញអ្នកណាមកសងលុយឲ្យលីង ឥឡូវមកភ័ក្រខ្ញុំមកដល់ហើយអឺបានហើយអូយពួកម៉ាក់ចង់មកជួដល់ងាប់ហើយនេះអឺថ្ងៃហ្នឹងដូចជាបាត់មួយសិស្សសាលាអស់លីងវ៉ៃខ្ញុំមកដល់ហើយពួកម៉ាក់ពួកម៉ាក់ ពួកហ្នឹងហៅពួកម៉ាក់ហ្មងចៃអើយមានលក់អីខ្លះអូយល្អល្អណោះហើយចង់បានអីគ្នាស្រឡាញ់ស្គៀបនេះដល់ហើយអាហ្នឹងមួយម៉ានចែអាហ្នឹងមួយ5000អូនថ្លៃមែនចែអូយអត់ថ្លៃទេអូនរបស់គេល្អអូយចាំមានលុយចាំមកយកគេមីក្មេងចង់រៃតថ្លៃអញឲ្យមិនទិញតែមកភ័ក្រម៉ាក់គ្នាតំទិញទូរស័ព្ទឲ្យណាអូយទូរស័ព្ទម៉ាក់ឲ្យនឹងមិត្តភ័ក្តិអូយចាំមើលអឺម៉ាក់ឲ្យម៉ាក់គ្នាទិញដែរអូយមានសមត្ថភាពដែរអី មកបាននិយាយមកងាយគ្នាអញ្ចឹងមិត្តភក្តិអូយយើងស្លាប់មិត្តភក្តិតែយើងទៅរៀនអើលោកបង ហេដូចលឺមាត់ពីណាគេហើយអើលោកប្អូនសាន មករកចងការលុយលោកបងឯងហ្នឹងណា យកលុយធ្វើអីផងលោកប្អូន អូរកយកទៅទិញគូមនឹមហ្នឹងណាលោកបង អូមិនអីទេលោកប្អូនឲ្យតែសួរជាមួយខ្ញុំខ្ញុំសួរដែរហើយ មិនអីទេលោកបងខ្ញុំមិនពិបាកទេ អញ្ចឹងមកលោកប្អូនខ្ញុំទៅរាប់លុយឲ្យ អើលោកបងមកពីណាហ្នឹងមកពីចងការប្រាក់គេណែអើយចាស់ណែឯងមកពីណាហ្នឹងមកពីផ្ទះអ្នកថនណាលោកបងអើយទៅធ្វើអីផងនេះខ្ញុំមិនចង់និយាយទេលោកបងអើយអាម៉េចទៅអ្នកអីក៏ដូចជាតង់ទ្រូងម៉េះលោកបងឯងមើលអ្នកថននិយាយដើមលោកបងឯងអាក្រក់ណាស់និយាយដើមខ្ញុំងាប់ហើយនិយាយដើមខ្ញុំថាម៉េចថាលោកបងឯងទៅខ្ចីលុយគេទៅលេងល្បែងអាយ៉ាទ្រូងដោះមកពីណា លុយហ្នឹងណាខ្ញុំយកទៅទិញគោទេណាអើយបងអើយថាលបងឯងជំពាក់លុយគេអត់សងទៀតអើយអ្នកថោហ្នឹងអីក៏ខូចមាត់ម្លេះអូយលបងអើយមនុស្សហ្នឹងខូចមាត់ណាស់ហើយចាស់អ្នកឯងហ៎អូយមនុស្សខ្ញុំត្រឹមត្រូវណាស់អឺខ្ញុំខ្លាចតែអ្នកឯងខ្មោចដែរទេបងឯងនិយាយហ្នឹងមានន័យថាម៉េចអូយខ្ញុំខ្លាចតែអ្នកឯងនិយាយប្រខូចគេណាអូអញ្ចឹងខ្ញុំធ្វើបន់បានទោះហើយអានេះខ្ញុំចង់និយាយជាមួយហ៎ អេតិចអ្នកថើនិយាយអាក្រក់ពីអញមែនទេដឹងវៃអញទៅសួរសិនអើលបងមកពីណាហ្នឹង មកពីលេងផ្ទះម្ដាយមីងអ្នកអើយហើយចុះអ្នកឯងមកពីណាវិញ អូខ្ញុំមកពីផ្ទះម៉ែក្មេកខ្ញុំលបងលបងខ្ញុំមានរឿងមួយចង់ប្រាប់ ស្អីទៅអ្នកអីក៏អាចកំបាំងម្លេះ លបងមិញលបងសានមកចង់ការប្រាក់លបងឯងណា ហ្នឹងហើយអ្នកមិញគាត់មកចង់ការប្រាក់ខ្ញុំឮសូរថាគាត់យកលុយទៅទិញគោ បងហើយនិយាយដើមលបងឯងឡើងហុយផ្អោង ស្អីគេលោកប្អូនសាននិយាយដើមខ្ញុំហើយនិយាយថាម៉េចអ្នក បងឯងមើលគាត់ថាលបងឯងនឹងទៅលួចគោគេហើយយកលុយទៅលក់យកចង់កាយគេ អូមនុស្សនេះធ្វើគុណបានទោសតើអ្នកឯងដឹងទេតើវ៉ខ្ញុំខ្ចីលុយមកទិញគោមនឹមណា ខ្ញុំមិនដឹងទេគាត់មកនិយាយអញ្ចឹង មិនអីទេអ្នកឯងជាមួយខ្ញុំទៅសួរឲ្យដល់ផ្ទះហ្នឹង បងទៅដល់ខោកឲ្យអាយ៉ាក់ខួរតែហ្មងកុំឲ្យខូចមនុស្សណាលបង ហឹមអ្នកស្អុយមាត់ដល់ហ៎ ប៉ណ្ណាលបងឯងខ្ញុំទៅផ្ទះហើយ អើលោកប្អូនសានហើយមិនដាច់ក៏ធ្វើអញ្ចឹងជាមួយខ្ញុំទៅឲ្យផ្អើលផ្ទះមកហឹមមនុស្សហ្នឹងខូចមាត់មែនតើ អូដាំដាំនឹងខប់បានមកលុបឈោកដែរណអ្នករីអើយនៅផ្ទះហត់ចាអ្នកអ្នកអើយខ្ញុំមានរឿងមួយចង់ប្រាប់រឿងអីទៅអ្នកអ្នកឯងឈុនលបងបោណាអត់ថៃមិនស្គាល់អ្នកអ្នកភូមិឯងសោះអើយបើខ្ញុំនិយាយទៅវាហួសចិត្តហួសទៅដល់ប៉ែតទៀតណោះអីស្អីទៅអ្នកនេះគឺឆ្កាដែរឆ្កាជើងម៉េចអ្នកអើយនិយាយដើមអ្នកឯងឡើងហុយផ្អោងហើយនិយាយស្អីទៅអ្នកអើយថាអ្នកឯងញ៉ាច់ប្តីគេហ៎ញ៉ាច់ទាំងអាចារ្យវត្តទៀតណោះងាប់ហើយមកគនិយាយអាក្រក់អាក្រក់និយាយពីខ្ញុំអញ្ចឹងមនុស្សហ្នឹងអាក្រក់ណាស់អ្នកអ្នកឯងជាមួយខ្ញុំទៅហែកមាត់ណាខោកនេះទៅខោកឯណាណៃមនុស្សប្រុសណាអញ្ចឹងហ៎មែនតាមនុស្សប្រុសអីមាត់អីឲ្យម៉េះអូយខ្ញុំអរគុណឯអ្នកដែលបានមកប្រាប់ខ្ញុំជាមួយខ្ញុំទៅហែកមាត់ឯណាណៃបងមនុស្សប្រុសអីអញ្ចឹងហើយថ្ងៃនេះមានតកូនសោះបានអីយកទៅលក់ឲ្យម៉ែអើយអើម៉ែចាកូនម៉ែកូនសុំលុយទិញទូរស័ព្ទមួយម៉ែគ្មានលុយទេកូនអើយម៉ែអូម៉ែប្រាក់កូនមានទូរស័ព្ទនៅ5ម៉ែហឹមកូនអើយម៉ែគ្មានលុយទេយ៉ាងវាមិនចាំបាច់អីទេកូនអើយអត់ទេម៉ែកូនយកទូរស័ព្ទយកមើលមេរៀនចាំម៉ែរកលុយទិញឲ្យចាំមើលខ្ញុំទៅសួររបស់មុនណាឲ្យដឹងរឿងមើលគាត់និយាយដើមខ្ញុំឲ្យអត់ ចំ លោកប្អូនសាននិយាយអញ្ចឹងអីទៅរើរឿងឯណាណៃទៅហ្មង អូយមេក្តៅនោះក្តៅអាយ៉ាជួបឯតានោះ ទៅឯណាផងនឹងនេះ ទៅឯណាមកសួរលបងឯងហ្នឹងណាលបងឯងនិយាយស្អីពីខ្ញុំខ្លះហាខ្លួនជាប្រុសឯងមាត់ឯងអោចម្លេះប្រយ័ត្នខ្ញុំហែកមាត់ណាលបងឯង ស្អីនេះឡែតឡែតរឿងអីហ្នឹងអត់ក្បាលអត់កតុយឡប់មិនទេអតាកាច់ទៅដឹងនេះឯង លបងឯងនិយាយដើមខ្ញុំណាអូយមនុស្សប្រុសអីក៏ប៉ិននិយាយដើមគេម្លេះ ស្អីនេះអ្នកណានិយាយដើមអ្នកណាមើលនិយាយសួរបួលជាមួយខ្ញុំតិចមើលខ្ញុំឡប់អស់ហើយនេះ នេះលបងនិយាយសួរបួនមួយខ្ញុំណាទៅនិយាយដើមខ្ញុំប្រាប់អ្នករីម៉ាមិនខ្លះ អ្នករីម៉ាអូ ណែអភ័យមិន អូនេះឲ្យអ្នកខ្ញុំនេះក៏អ្នករីម៉ាប្រាប់ដែរ ប្រាប់អីទៅ ឥឡូវកំអាងខឹងស្ដាប់ខ្ញុំនិយាយសិន មើលឥឡូវខ្ញុំជប់ខឹងលបងឯងនិយាយមើលអាម៉េចអាម៉េចខ្លះគាត់ថាលបងឯងនិយាយអាក្រក់អាក្រក់ពីខ្ញុំណា អូយនេះឲ្យនិយាយប្រាប់ខ្ញុំអញ្ចឹងដែរប៉ុន្តែមិននិយាយពីអ្នកឯងទេនិយាយពីលោកប្អូនសានប្រាប់ខ្ញុំថាលោកប្អូនសាននិយាយពីខ្ញុំអាក្រក់ អឺលបងតិចអ្នករីម៉ានិយាយប្រខូចពីលបងឯងទៅតើតាលបងឯងនិយាយចឹងខ្ញុំលែងខឹងហើយនេះ អូយអ្នកខ្ញុំសង្ស័យអញ្ចឹងដែរដំបងខ្ញុំខឹងលោកប្អូនសានណាណាឥឡូវមានតែអញ្ចេះឯអ្នកធ្វើតាមខ្ញុំ ធ្វើមកទៅលបងនិយាយមក មានតែទៅសួរលោកប្អូនសានទាំងអស់គ្នាគាត់មានបាននិយាយអាក្រក់ពីខ្ញុំអត់ ហ្នឹងហើយលបងបើលបងឯងមិនបាននិយាយអាក្រក់ពីខ្ញុំមានតែគាត់ប្រខូច អញ្ចឹងអ្នកមកទៅជាមួយគ្នា អើយវាចាប់ទៅវាយយកមកកើតកូនទៅក្នុងព្រៃអញពិបាកសឹងងាប់កូនល្អទៀតណាអញដាក់ឈ្មោះថ្ងៃមីក្រហមអើនៅស៊ីហ្នឹងឯងទៅទីហើយ នេះលបងសាណាលបង អើយប្អូនឈប់ អើលោកបងមានកាយខ្ញុំសួរលបងឯងតិចមើលរឿងអីសួរខ្ញុំហី លោកប្អូនឯងមានបាននិយាយអាក្រក់អីពីខ្ញុំអត់ អូយនិយាយពីស្អីលោកបងខ្ញុំអត់ដឹងទេណាគេឲ្យលើកខ្ចីឲ្យនិយាយអាក្រក់ពីគេទៀតនោះអូប្រហែលជាអញ្ចឹងហើយលបង អញ្ចឹងបាទថាកុំចេះតែជឿអ្នក គេលោកបងទាំងពីរនិយាយគ្នាពីអីខ្ញុំអត់យល់ អ្នករីម៉ាលោកប្អូនបាននិយាយប្រាប់ខ្ញុំថាលោកប្អូនឯងនឹងនិយាយអាក្រក់ពីខ្ញុំ ហើយថាលបងបូណានិយាយអាក្រក់ពីខ្ញុំដែរលបងឯងមើល យូតាខោខោកាយអឺ ខ្ញុំថាខូចខូចហើយយីប៉ែហ្នឹងខូចមាត់ណាស់ នឹងកាលណាម៉ែទិញទូរស័ព្ទឲ្យនេះព្រោះភ័ក្រខ្ញុំគេមានទូរស័ព្ទប្រាក់អស់ហើយអាប៉ិតទៅខ្ញុំក៏ណាត់ម៉ែដែរតាសាលាគេឲ្យយើងមិនរើអូយអត់សក់ណាទៅរកនិយាយដើមគេជាមួយមិត្តភ័ក្តិសិនអូយកូនវាចង់បានទូរស័ព្ទដឹងបានលុយមកពីណាទិញឲ្យវាទេនេះមានតែដើររើឲ្យចាយសំលុយទិញទូរស័ព្ទឲ្យកូនទេ អើក្មួយទៅណាហ្នឹងខ្ញុំមិនចោលចាំនឹងឯងទេបានក្មួយនិយាយចឹងក្មួយខ្លួនក្រតែលេងចរិកមីងមិនយល់ពីក្មួយអញនិយាយសោះនឹងឯងណាលក់ត្រឹមតែគួនទេតែលេងចរិកណាក្មួយអញនិយាយឲ្យស្រួលបួលទៅមីងមិនយល់ទេនេះថៃគ្រាន់តែគេជឿតែគួនបានអីអស់ចាម៉េចចុះក្មួយអញមានបានទិញមីងពីកាលខ្ញុំមិនបានទិញទេខ្ញុំមិនទិញទេអ្នកលក់ចរិកដូចមីងឯងណា ហើយក៏ទៅជួយធ្វើការងារម៉ាសិនហើយអត់ឃើញដៃគូស៊ីត្រាវជាមួយគ្នាសោះហើយរកច្រៀងលេងមួយបទសិនថ្នាំងរៀននៅជួងគ្នាក្នុងនាមចំពោះខ្ញុំខ្ញុំស្ដីឲ្យអញ្ចឹងហឹមខឹងណាស់មួយកញ្ចាំងអើអ្នកជីខ្ញុំកំពុងចាំអ្នកឯងផងអូអ្នកអើយមកខ្ញុំជួយមួយកញ្ចាំងនោះដល់ហើយអ្នកអើយពីណាគេទៅនេះគេចាប់ផានអ្នកក្រលីងចរកអូអើយមានក្រត្រីលៀ កាត់អី វើយនេះ ឧទីគេមកវាយយើងទៅនេះ គ្នារត់ទៅនេះ ហេទៅណាមិនណាខ້ອຍមន់និយាយគ្នាសិន អ្នកអើយខ្ញុំនិយាយតាមគេឥឡូវគេអញវាយខ្ញុំហើយ ជប់សិនជប់សិនជប់សិនមិនណាខ້ອຍមាត់អញវាយ តែនេះរើបានអីចាយច្រើនសំណាងដល់ហើយហើយញ៉ាំក៏បានពី3000ដែរណាឃើញមកសោះគាត់ទៅណាឃើញនៅផ្ទះទៅជួយធ្វើការគាត់តែគាត់នៅផ្ទះហ្នឹងហើយអ្នកអើយបានគេតាមមកតាន់ ខ្ញុំថាអ្នកឯងណាកុំប៉ិននិយាយដើមគេពេក អូយអ្នកខ្មោចដូចតែគ្នាសោះប៉ុណ្ណាពេលខ្ញុំនិយាយដើមគេអ្នកឯងអឺអើដែរសោះហ្នឹងណា ដូចបានហើយដូចតែគ្នាសោះហ្នឹងណា មើលបានប្រហែលថ្ងៃមីងឃើញម៉ែខ្ញុំអត់មីងដូចបានស្រកខ្ញុំអញ្ចឹងមីងឯងតែគេស្អប់គេមិននិយាយរយ មែននេះគេថាស្អប់ម្ដាយស្រាយដល់កូន ហើយមិនក៏ស្អប់ខ្ញុំនឹងម្ដាយខ្ញុំដែរមីងស្អប់ចឹងហើយព្រោះម្ដាយថ្ងៃលេងចរិកម្ដាយខ្ញុំទៅរុកអីមីងឯងអញផ្ទះដៃកញ្ចប់មកឥឡូវញ៉ែចង់ដែរមែន អត់ទេអត់ទេ វិញគេសស្លោចង់ជន់គេមែនងាប់ហើយមើលផ្លូវខូចអស់លីង អើយរកអាកាប់អាស័យធ្វើដងកវ៉ាត់មួយសិន អើលបងចេញទៅណានឹង ទៅកាប់អាស័យធ្វើដងកវ៉ាត់ណាលោកប្អូន ទៅកាប់ណាទៅលោកបង អើយទៅកាត់នឹងកើតភូមិនេះលោកប្អូនតើលោកប្អូនឯងទៅណានឹង អើយញ៉ាំទៅណាទេលោកបងអើយខ្ញុំមកពីផ្លាស់គោ ខ្ញុំទៅណាលោកប្អូន បាទលោកបងអូយបងមកទៅអឺពីណាគេកើតអីហ្នឹងអឺនេះអឺនេះអៀនកើតអីហ្នឹងខ្យល់កអីហើយអឺនេះអឺខ្យល់កអីបងប្អូនអើយជីផងអូនមិនដឹងធ្វើម៉េចទេលូតបាយសិនអឺទៅឲ្យគេជួយសិនម៉ែនឹងគាត់ទៅណាទេដល់រកគាត់មិនឃើញសោះអើយក្មួយចិន្តាក្មួយចិន្តាមានរឿងអីក្មួយមានរឿងអីក្មួយមានរឿងអីពូអើខ្មាស់ក្មួយអញស្លាប់អត់ខ្យល់កហាម៉ែម៉ែមិនចៃម៉ែនឹងកាត់អីទេមីនាងអើយ អូយយ៉ាងម៉េចហ្នឹងយ៉ាងម៉េចហ្នឹងខ្ចោលកទេដឹង អ្នកដឹងទេលោកបងអើយស្រាប់តែមកដល់ឃើញខ្យល់កូនអញ្ចឹង លោកប្អូនជួយយកគាត់ទៅពេទ្យទៅតោះ ជួយខ្ញុំផងអើយពូអើយមកលោកបងជួយគ្នាម្នាក់មួយជើងទៅ អើយឃើញទេដើម្បីតែកូនណាឃើញទេបងប្អូនឪពុកម្ដាយសុខចិត្តពិបាកឲ្យតែកូនបានសុខដូច្នេះយើងជាកូនកុំធ្វើឲ្យគាត់ពិបាកចិត្តដោយសារយើងសូមអរគុណសម្រាប់ការទស្សនារឿងនេះ ជូនពរឲ្យបងប្អូនមានសុខភាពល្អនិងជួបជ័យគ្រប់ភារកិច្ចសូមអរគុណសូមជម្រាបលាបាយបាយ